រយៈពេល3ថ្ងៃកាត់ចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមេសានៃពិធីប៉ុនចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរ2022មានភ িয়োগ ទេសចរជាតិនិងអន្តរជាតិចំនួន556,518នាក់ក្នុងនោះមានភ িয়োগ ទេសចរអន្តរជាតិ1,111នាក់បានដើរលេងកម្សាន្តនៅតាមរមណីយដ្ឋានទេសចរនិងកន្លែងទេសចរនានាជាង20កន្លែងក្នុងខេត្តបាត់ដំបងសូមបញ្ជាក់ថាក្រមការងារមន្ត្រីទេសចរបានបែងចែក កំពុងចោះត្រួតពិនិត្យចរន្តទេស្ជោស្ថានភាពទេស្ជោនិងពង្រឹកការអនុវត្តវិធានសវត្ថិភាពទេស្ជោនិងនីតិវិធីប្រតិបត្តិ Standard ជាអបបរមា SOP តាមកំណងប្រក្រតីពីភេតថ្មីតាមរមណីយដ្ឋាននិងគូដៅទេស្ជោសំខាន់សំខាន់ក្នុងខេត្តក្រុងបាត់ដំបងវត្តអារាមនានាក្នុងខេត្តព្រមទាំងបណ្ដារមណីយដ្ឋានសំខាន់សំខាន់ក្នុងខេត្តបានរៀបចំប្រតិការទេស្ជោដូចជាពិធីសង្ក្រានការប្រកបតន្ត្រីការតាំងពិព័រណ៍តំបន់ ជាច្បាស់លាស់និងលាក់នាំឲ្យលំហភ្នៀវទេស្ជោមានការកាន់ឡាងគូអាកាសសម្គាល់រូម៉ានីស្ថាននឹងគោដៅទេស្ជោទូតៀងខេតបានរៀបចំរួចជាស្រេចដើម្បីតទៅទេស្ជោដែលអាចបង្កើនសមត្ថភាពផ្ទុកទេស្ជោបានចរានជាងមុននិងដំបានតេទៀងទេស្ជោថ្មីថ្មីមួយចំនួនត្រូវបានរៀបចំឡើងសេវាស្នៈនៅក្នុងខេតពេញស្ទើរតែគ្រប់កន្លែងមានការចូលរួមរិះសាសំណាប់ធ្នាប់សុខសុវត្ថិភាពជូនភ្នៀវពីសំណាក់กองកម្លាំងទាំងបីផងដែរ